សមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហៅកាត់ថាធីតាចុះព្យាបាលប្រជាពលរដ្ឋដោយឥតគិតថ្លៃជាង 3,000 នាក់នៅស្រុកកៀនស្វាយខេត្តកណ្ដាលដាក់លក់ទំនិញតាមរយៈអេបផ្សារទំនើបចំណាយតិចចំណេញច្រើនសមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហៅកាត់ថាធីតាចុះព្យាបាលប្រជាពលរដ្ឋដោយឥតគិតថ្លៃជាង 3,000 នាក់នៅឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលដោយមានការចូលរួមជាមួយអាជ្ញាធរដែនដីក្រមការងារយុវជនគណៈបកកម្ពុជាចុះជួយស្រុកនិងយុវជនសសយកនិស្សិតសហគមន៍អាហារូបករណ៍អមតនិងផ្នែកដែលពាក់ព័ន្ធជាច្រើនទៀតនៅព្រឹកថ្ងៃទី17ខែកញ្ញាឆ្នាំ2022លោកវិជ្ជបណ្ឌិតស៊ូស៊ីផាណាប្រធានប្រណបត្តិសហគមន៍គ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហៅកាត់ថាធីតាតំណាងដល់ខ្ពង់ពោះអៃដមបណ្ឌិតហ៊ុនម៉ាណែតនិងលោកជំទាវពេជ្រច័ន្ទមុនីបានមានប្រសាសន៍ថាសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្របណ្ឌិតព្រមទាំងអៃដមបណ្ឌិតហ៊ុនម៉ាណែតនិងលោកជំទាវពេជ្រច័ន្ទមុនីតែងតែគិតគូរសុខទុក្ខចំពោះសុខភាពនិងការរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនិងតែងតែបង្កលក្ខណៈងាយស្រួលក្នុងការព្យាបាលជំងឺជូនប្រជាពលរដ្ឋដល់ទីកន្លែងព្រមទាំងបញ្ជូនប្រជាពលរដ្ឋដែលមានករណីធ្ងន់ធ្ងរមកព្យាបាលនៅរាជធានីភ្នំពេញក្រោមការឧបត្ថម្ភទាំងស្រុងរបស់សម្ដេចតេជោនិងសម្ដេចកតេប្រពន្ធតាមរយៈអៃដមបណ្ឌិតហ៊ុនម៉ាណែតនិងលោកជំទាវពេជ្រច័ន្ទមុនីនិងក្រុមការងារសហគមន៍គ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោអៃដមគង់សោភ័ណ្ឌអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលសូមគោរពថ្លែងអំណរគុណសកម្មភាពមនុស្សធម៌ដ៏ល្អប្រពៃរបស់សមាគមគ្រូពេទ្យស្ម័គ្រចិត្តយុវជនសម្ដេចតេជោហៅកាត់ថាធីតាដែលមានអៃដមបណ្ឌិតហ៊ុនម៉ាណែតនិងលោកជំទាវពេជ្រច័ន្ទមុនីប្រធានអនុប្រធានក្រុមប្រឹក្សាអភិបាលសមាគមបានឲ្យក្រុមការងារគ្រូពេទ្យចុះពិនិត្យជាបាលជូនដល់ប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅក្នុងស្រុកគៀនស្វាយនៅថ្ងៃនេះលោកតំណែងរបស់លោកអ្នកតាមរយៈអេបផ្សារទំនើបចំណាយត្រឹមតែ29ដុល្លារតែប៉ុណ្ណោះក្នុងមួយខែលោកអ្នកនឹងលក់ដាច់ខ្លាំងជាងមុនទ្វេដងមានអេបផ្សារទំនើបនៅក្នុងដៃចង់លក់អ្វីក៏ងាយ